ដែលពលរដ្ឋកីឡាអន្តរជាតិវិញមកស្គាល់ក្រុម3នៅក្នុងប្រវត្តិសាស្ត្រនៃក្របខ័ណ្ឌព្រីមៀរលីកដែលលុតគូប្រកួត 9-0 ថ្មីថ្មីនេះក្រុមអ្នកមានចង្កេះនៅក្នុងលោកគឺ Newcastle United បានក្លាយទៅជាក្រុមទី4នៅក្នុងប្រវត្តិសាស្ត្រនៃក្របខ័ណ្ឌព្រីមៀរលីកដែលបានបំបាក់គូប្រជែងមិនឲ្យតដល់បាន 8-0 ពលគឺក្រោយពីបានយកឈ្នះក្រុម Sheffield United ប៉ុន្តែប្រិយមិត្តមួយចំនួនប្រហែលជាមិនទាន់ដឹងទេថាមានក្រុមចំនួន3អាចផ្ដួលគូប្រកួតបានលើសពីនេះទៅទៀតថ្ងៃនេះកីឡាហុកគី Flash News សូមបង្ហាញក្រុមទាំង3នេះដូចតទៅក្រុមបេសកក្រុម Manchester United ជាក្រុមដំបូងគេនៅក្នុងប្រវត្តិសាស្ត្រលីកកំពូលរបស់ប្រទេសអង់គ្លេសដែលបំបាក់គូប្រកួតមិនឲ្យតដល់បាន 9-0 ហើយក្រុមជើងឯក English Premier League ច្រើនសម័យជាងគេមួយនេះធ្លាប់ធ្វើបានដល់ទៅ2លើកឯណោះលើកទី1នៅក្នុងខែមីនាឆ្នាំ1995បំបាក់ក្រុម Ipswich Town នៅក្នុងលទ្ធផល 9-0 ដែលការនោះខ្សែប្រយុទ្ធ Andy Cole ឬក៏ Andrew Cole សុទ្ធបញ្ចូលទីបាន5គ្រាប់ម្នាក់ឯងគណៈកាលពីខែកុម្ភៈឆ្នាំ2001 Manchester United ធ្វើសម្រេចបានម្ដងទៀតទៅលើក្លឹប Southampton រីឯក្លឹបទី2នោះគឺក្រុម Leicester City ក៏បានចាទុកនៅក្នុងប្រវត្តិសាស្ត្រជាក្រុមដែលអាចផ្ដួលគូប្រកួតភ្លុកទឹកភ្លុកដីដែរដោយបានបំបាក់ក្រុម Southampton នៅក្នុងលទ្ធផល 9-0 កាលពីថ្ងៃទី25ខែតុលាឆ្នាំ2019ដែលកាលនោះកីឡាករខ្សែប្រយុទ្ធ Forest Gutierrez និងកីឡាករ Jamie Vardy សិតតែរកបាន Hat-trick 3គ្រាប់ដូចគ្នាចំណែកឯក្រុមហង្គក្រហមលីវើពូលជាក្រុមដែលធ្វើបានកំណត់ត្រានេះចុងក្រោយគេពលគឺធ្វើបានទៅលើក្រុម ASC ប៊ុនណាម៉ៅកាលពីថ្ងៃទី27ខែសីហាឆ្នាំ2022ដល់ឡៃក្រុមមន់ខ្នាយមាសទូដណមស្ពើវិញក៏ធ្លាប់បានបង្កការភ្ជាប់អាល់ម្ដងដែរកាលពីចុងឆ្នាំ2019ប៉ុន្តែការនោះត្រូវបានគូប្រកួតវាបកបានមកគ្រប់វិញពលគឺជាជំនះទៅលើក្រុម Wigan Athletic នៅក្នុងលទ្ធផល 9-1 គណៈ9គ្រាប់នេះខ្សែប្រយុទ្ធអង់គ្លេសជា Mendefor រកបានរហូតដល់5គ្រាប់ឯណោះម្នាក់ឯង